គេទៀតហើយ បងឆ្ងល់ហេតុអីពេលនៅក្នុងពោះវានៅមិន អើយ នៅមិនហើយនៅមិនទៅ វានៅក្នុងពោះយើងវាមានទឹកមានអីដូចវាមូលចូលគ្នាវាមិនមែនត្រង់អញ្ចឹងទេ នេះពោះឯងពីប៉ុណ្ណេះហើយអូនប៉ុណ្ណេះហើយពេលហ្នឹងនៅមិនទៅកូន ឥឡូវគ្នាពេញសាច់ហើយ ហ៎កូនពេលហ្នឹងកូនឯងនៅមិនពោះនេះវាធំណាអូហើយពោះយើងហេវាឆ្ងល់ណានិយាយទៅម៉ាក់ឆ្ងល់រហូតហ្មងអឺម៉ាក់ខ្ញុំឈួតណាកូនណាអឺម៉ាក់កុំឆ្ងល់ពូពេលអូននៅក្នុងពោះអូនបាត់ខ្លួនចែបាត់មិនកូនបាត់មិចបាត់មិនកូនបាត់មិចកូននិយាយមើលកូននិយាយមើលដល់ពេលកូនចេះនិយាយភ័យវិញក៏បើឧទាហរណ៍សួរហើយនិយាយបោះទៅហ្មងបោះទៅហ្មងបោះទៅហ្មងបោះចឹងហ្មងអារធីបងគេមុតទឹកឲ្យគេមានអារម្មណ៍ថាគេ fresh ហ่ะមុតទឹកឲ្យ fresh បណ្ដោយស្រឡះខ្លួនយកហ្មងនេះបងប្អូនណាខ្ញុំសុំណែនាំបងប្អូនបន្តិចហ៊ុនដឹងឈ្មោះអីហ៎ប្រែនេះ ដឹង ឈ្មោះអី បូមីបាប៊ី ហើយណែរបស់គេល្អណាហើយណែដឹងអត្ថប្រយោជន៍អត់ អត់ទាន់ដឹងហ៎ ឥឡូវបងប្រាប់3 in 1មានន័យថាប្រើទាំងបានកក់សក់ដោះខ្លួនហើយដោយអូនចឹងណាអ្នកណាដែលគាត់មានបញ្ហាស្បែករោកន្ទួលរមាស់អានេះខ្ញុំសុំ feedback ដែលខ្ញុំប្រាប់ប្រាស់ប្រើប្រាស់ផ្ទាល់តែម្ដងណាបងប្អូនចាប្រើប្រាស់ផ្ទាល់តែម្ដងគឺប្រើត្រូវល្អណាស់ហើយជាពិសេសសម្រាប់បងប្អូនអូនអូនងាងាកូនកូនងាងាក៏អត់មានសោះហ៎បងប្អូនចាប្រើទៅដោះសក់ឲ្យសក់ឡើងទន់ហើយសាប៊ូក្លិនក៏អូបខ្លាំងហើយ ingredient ដែលល្អខ្លាំងបំផុតគឺយកមកពីប្រទេសកូរ៉េផលិតនៅប្រទេសកូរ៉េអូនចាហើយល្អខ្លាំងណាស់ជាមួយនឹងផលិតផលមួយនេះចឹងបងប្អូនទាំងអស់គ្នាអាចឲ្យអូនប្រើបានអត់មានបញ្ហាឬក៏ប៉ះពាល់អីទេមានតែជួយសម្រាប់ក្មេងៗដែលមានបញ្ហាលាក់ស៊ីរ៉ូដូចខ្ញុំប្រាប់បងប្អូនចឹងហើយក្អូបខ្លាំងមែនតើហើយចំណេញត្រង់ថាស្រីអង្វាន់កក់សក់ក៏បានដោះខ្លួនក៏បានទៀតក្អូបជាប់សាច់ហ្មងណាអាអូនពេលដោះហើយគឺក្អូបខ្លាំងហើយគេមុតទឹកហើយគេឡើងស្រះខ្លួនគេនេះអឺកូនស្រះខ្លួនណាកូនណអូយស្រឡះខ្លួនណាស់ម៉ាក់អើយកូនមុតទឹកឲ្យកូនឡើងស្រឡះខ្លួនហ្មង